្ដងហើយថាម្នាក់ទៀតនោះរងរបួសដឹកទៅពេទ្យមួយទៀតឯណានោះបាទគឺនៅទឹកដីស្រុកប្រាសាទបកងខេត្តសៀមរាបបាទហើយរថយន្តក្រុមហ៊ុនវរៈបុណ្ឋ័នគឺបានបើកទៅដល់ចំណុចអីអាអ្នកដែលជិះជាមួយនេះគឺនៅទីតាំងនេះតែម្ដងហើយប៉ុន្តែបរោះខាងលើដែលបានស្លាប់បាត់បង់នេះគឺអាក្របនឹងក្រមានៅខាងមុខខ្ញុំនេះតែម្ដងបាទបងប្អូនប្រិមិត្តបាទហើយចាំមើលខ្ញុំឲ្យឃើញឃើញរូបភាពថ្ងៃទៅនឹងបាទនោះសមោលស្ទងស្ទងកន្លែងដែលខ្ញុំចង្អោលបងប្អូនប្រិមិត្តបាទគឺស្លាប់បាត់បង់អាយុជីវិតបាត់ហើយចំណែករថយន្តនេះគឺបើកបោពីកើតទៅលិចបាទបំរុងនឹងទៅតាមផ្លូវបដ ாய் ថ្នល់ជាលេខ6ហ្នឹងពីអង្គរងទៅហ្នឹងដើម្បីទៅឯពួកឯណោះបាទបងប្អូនប្រិមិត្តបាទអញ្ចឹងនោះបងស្រីនោះបើកកម្មាសាកសពមកបាទបងប្អូនប្រិមិត្តបងស្រីបើកកម្មាសាកសពនោះបាទអញ្ចឹងបាទបងប្អូនប្រិមិត្តអញ្ចឹងមើលយើងទៅសួរទៅកាន់បងមុនដំបូងរថយន្តបងឲ្យបើកពីណាមកណាដែរពីផ្សារដំដេទៅសៀមរាបមកផ្សារដំដេទៅសៀមរាបបាទហើយលបឿននៃការបើកនោះលឿនក៏យឺតដែរបងបាទពេញទំហឹងកំដរពេញម្ដងជុំមានប្រមាណអ្នកដែលជិះនៅលើរថយន្តក្រេហ្នឹងខ្ញុំតែ2អ្នកកាត់តែ2អ្នកហើយអ្នកដែលស្លាប់បាត់បង់អាយុជីវិតដែលជាតកងឡានហ្នឹងគាត់ទៅរស់នៅឯណាដែរស្រុកកណានកាត់នៅត្បូងឃ្មុំត្បូងឃ្មុំបាទនៅត្បូងឃ្មុំនៅស្រុកអីដែរខ្ញុំអត់ស្គាល់ខ្ញុំមិនដឹងថាខេត្តកាត់នៅណាជននេះបានតាក់ទងទៅប្រពន្ធកូនកាត់គាត់អត់មានពន្ធទេជុំម្ដាយឪពុកគាត់បានតាក់ទងគាត់ថាអីក៏តាក់ទងទៅបងអូជុំអ្នកមីងនោះដែលជិះជាមួយបងឯដែរទេគាត់ទេគាត់នៅនេះឯងតែគាត់ស្គាល់គ្នាអូអញ្ចឹងថាហើយជុំមានអ្នកណាមានរងរបួសឲ្យផ្សេងទៀតឯងតែមានតែខ្ញុំពីអ្នកគាត់តែពេលគាត់នឹងត្រូវស្លាប់បាត់បង់អាយុជីវិតនៅនឹងភ្លាមភ្លាមណាស់ណាខ្ញុំអត់ដឹងដែរបើខ្ញុំចូលទៅលើឡាននោះគាត់អត់ដឹងក៏ដឹងអីណាអូអញ្ចឹងបាទបាទចូលរួមសោកស្ដាយមែនទែនបងប្អូនប្រិមិត្តបរោះខាងលើគឺបានស្លាប់បាត់បង់អាយុជីវិតហើយគឺរស់នៅឯខេត្តត្បូងឃ្មុំម្ដងប៉ុន្តែអត់ទាន់ដឹងថាស្រុកគាត់នៅស្រុកមួយណាយកអត់ទាន់ដឹងបាទបងប្អូនប្រិមិត្តហើយលបឿននៃរថយន្តកូរ៉េរបស់គាត់នោះគឺបើកយឺតៗទេបាទស្រាប់តែពេលមានអីគាត់បើកពីកើតតលិចបាទហើយមកដល់ទីតាំងនៅទល់មុខនឹងការ៉ាសាំងដេប៉ូអឹងហ៊ុយនេះក៏បានបណ្ដាលឲ្យជាមួយនឹងរថយន្តវរៈបុណ្ឋ័នបានរថយន្តនោះគឺស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុតែម្ដងបងប្អូនប្រិមិត្តបាទនិមិញនិមិញបានតំណតំណងទៅខាងសាច់ញាតិគាត់នៅតាក់តងហើយសាច់ញាតិគាត់នៅឯណានៅត្បូងឃ្មុំនោះចាអញ្ចឹងខ្ញុំចាដល់ទៅទំយុកដល់ទៅតងទៅរជនដឹកទៅហ្នឹងមេក៏តាក់តងរួចហើយអូតាក់តងរួចហើយចាព្រោះខ្ញុំមានធ្វើការជាមួយទេបងធ្វើការជាមួយចាធ្វើការជាមួយប្រហែលឆ្នាំ
អូយច្រើនឆ្នាំហើយច្រើនឆ្នាំហើយចាពេលដែលបុកស្លាប់ភ្លាមភ្លាមបើដឹងភ្លាមភ្លាមហ្មងខ្ញុំនឹងក្រងនឹងក្រងចាបើដឹងភ្លាមពីខ្ញុំមកភ្លាមបើក៏មនុស្សគេដាក់ដាក់ត្នៃឯងទៅព្រੂឡានគាត់នៅជាមួយអូហើយមកដល់ភ្លាមជាប់គាត់ជាប់នឹងរថយន្តឬយ៉ាងម៉េចដាក់ម្នេះអូគេទម្លាក់ម្នេះហើយចាព្រោះខ្ញុំដឹងហើយគឺខ្ញុំមកដល់គេអ្នកស្រុកនៅគាត់ជួយអូបាទមកជួយទៅណាគឺគេជួយទាំងអស់គ្នាហើយស្រាក់ស្រាំជួយតែម្ដងចាឲ្យតែមានរឿងហេតុការទៅបែរតែមិនក៏ដល់គេមកជួយទាំងអស់អូចានៅឃុំនេះនៅភូមិនេះឃុំនេះគឺឃុំតាពីងធំជាប់នឹងឃុំកត្រៀងអូចាប់តាពីងធំខំតាពីងធំជាប់នឹងខំកត្រៀងតាពីងត្រំជាប់នឹងពីងធំតាពីងធំចាហើយជាប់នឹងខុំតាត្រៀងខំកត្រៀងអឺមកជួយតាអត់មានបញ្ហាអុយគឺស្រាក់ស្រាំជួយគ្នាបំផុតបាទបងស្រាក់ស្រាំជួយគ្នាតរហូតបាទបងប្អូនប្រិមិត្តអរគុណដល់មែនតេនទៅដល់បងប្អូនប្រជាពលរដ្ឋនៅខាងកើតផ្សារអង្គរនេះបានជួយដកសាកសពរបស់បងប្រុសដែលរស់នៅឯបងឃុំម្ដងបាទត្បូងឃុំតំបៃខេតថ្មីថ្មីហីគេហៅខេតកូនបៅខេតកូនបៅបងប្អូនប្រិមិត្តអញ្ចឹងគឺបរោះខាងលើដែលបើករថយន្តអាការ៉េគឺបើកបោពីកើតទៅលិចបានមកបុកគ្នានឹងត្រង់នឹងចំណុចតារាសាំងអឹងហ៊ុយបាទគឺជាមួយរថយន្តក្រុមហ៊ុនវរៈបុណ្យឋានដឹកអ្នកដំណើរហើយអាសាកសពខាងលើគឺបានស្លាប់បាត់បង់អាយុជីវិតបាត់ហើយនោះបាទបងប្អូនប្រិមិត្តគឺគ្រប់នឹងកទេលហើយនោះអាក្រុមហ៊ុនរថយន្តក្រុមហ៊ុនវរៈបុណ្យឋាននៅមុខកណោះបាទបងប្អូនប្រិមិត្តនៅមុខកណោះអញ្ចឹងចាំមើលខ្ញុំនឹងធ្វើដំណើរទៅយកព័ត៌មាននេះជូនទៅដល់បងប្អូនបន្ថែមទៀតនៅខាងមុខរថយន្តបាទបុកសាហាវមានទេបាទមិនដឹងថាក្រុមហ៊ុនខាងតកងក្រុមហ៊ុនគាត់រវល់ធ្វើអីបាទសរសៃតែចុចទូរស័ព្ទទេបាទភាគច្រើនបើថាខ្ញុំជិះរថយន្តក្រុងឬរថយន្តដូចជាប្រភេទពួកអ្នកដឹកដំណើរហ្នឹងដូចជាគាត់អត់មានយកចិត្តទុកដាក់នៅក្នុងការបើកបរទេបាទគាត់ល្អឯងចុចទូរស័ព្ទបាទពួកគាត់ហ្នឹងបាទបុគ្គលិកមួយមួយហ្នឹងបាទមិនថាពួករថតាក់ស៊ីពួកអីទេគាត់ប្រើកាសបាទបងប្អូនប្រិយមិត្តប្រើកាសទៅកាសទៅក្រែងថាពេលគេខលមកយើងលើកទៅកាសហ្នឹងវានិយាយលឺគ្នាបាទមិនដឹងថារថយន្តនឹងបើកលបឿនលឿនប៉ុណ្ណាទេបាទបុករថយន្តការ៉េខ្ទេចហើយមនុស្សដែលនៅក្នុងរថយន្តការ៉េហ្នឹងគឺស្លាប់តកង់បាត់បង់អាយុជីវិតភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុដំណងអូវល់បាទបងប្អូនប្រិយមិត្តណាអូមកបុកម៉ូតូនេះមួយទៀតអូបងប្អូនប្រិយមិត្តអើយរបួសហើយនេះមួយទៀតបាទនេះបានថាយើងបើកបោដោយមិនមានការប្រុងប្រយ័ត្នចេះបងប្អូនប្រិយមិត្តបាទឃើញហើយនេះមកបាទមិនមែនបុកតារថយន្តទេម៉ូតូដែលធ្វើដំណើរពីកើតទៅលិចហ្នឹងគឺបុកដែរបាទហើយឈាមនៅមុខខ្ញុំនេះមុននេះគឺបងអ្នករបួសមួយនោះកាត់តើណាពេលទៅកាត់យកទៅបាត់ហើយប្រុសស្រីស្រីអត់ប្រុសប្រុសអញ្ចឹងយកទៅមុននេះហ្នឹងអាបិទពេលសឹករត់ទៅបាទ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 គាត់ក្រុមចាយដែរតែគាត់ឈប់ផងគាត់ឈប់ក្រោមមានជាតិផងអឺមានជាតិអាកុលក្នុងខ្លួនពីណាពូគេឡានមកកាម៉ូតូនេះហឺយកទៀតគាត់មានជាតិផងអូកាយវាអត់ឈប់យើងកេចមកបាត់របុកជាប់ដល់នេះមកហើយហឺ
ចុះហើយបាទចុះអាគ្រោះអាចារ្យចនេះអាឡានបោកនឹងឡាននោះទេអូចុះទុកយូរហើយចុះគេធ្វើចរាចរណ៍នេះអានេះវាបោកខ្លួនវាផ្សេងអូមកបោកក្រោយឯងបោកក្រោយទេអូរំបាយយោបាទបងប្អូនប្រិមិត្តណែបាទបើកបោអត់មានបលិះគេខាត់គេអីហើយមកហ្នឹងឯងសំនឹងអញ្ចឹងទៅឲ្យវាសំតាមតាណាបើគេផ្លុំកចែផ្លុំអីហើយយើងមិនព្រមអានេះឈប់ផងបាទជិះលឿនវត្តទៅណាបាទបញ្ញត្តិទៅណាបាទហ្នឹងឯងសំទៅបាទរបួសក៏របួសទៅសំនឹងរបួសបាទស្ដាប់ក៏សំឯនឹងស្ដាប់ព្រោះយើងអត់គោរពបទបញ្ជានៃការផ្លុំកចែឬលើកភ្លើងដបងហើយបាទអឺស្មានតែក្រុមហ៊ុនគេបុកបន្តទៀតបាទបងប្អូនប្រិមិត្តបាទក្តាប់កាពិតជាករណីមួយផ្សេងទៀតមកជីបុករថយន្តដែលគ្រោះថ្នាក់ចរាចរណ៍រួចហើយអាហ្នឹងសំនឹងស្លាប់សំនឹងរបួសសំនឹងបាក់ដៃបាក់ជើងអញ្ចឹងបាទអាហ្នឹងឯងតែយើងប្រព្រឹត្តខុសខ្លួនយើងឯងបាទហើយយើងមកមើលឯនេះវិញបាទបន្តរឿងយើងវិញអញ្ចឹងករណីខាងលើនេះគឺបានបងប្អូនប្រជាពលរដ្ឋបងប្អូនប្រជាការពារហើយនឹងខាងសមាជិកនៃនគរបាលអត្តការដ្ឋាននគរបាលខាងបកងគឺបានជួយនៅក្នុងការប្រមូលនៅសាកសពហើយនឹងដាក់មកខាងហើយបានតំណងទៅខាងសាច់ញាតិហើយបងប្អូនប្រិមិត្តបាទអញ្ចឹងបងប្អូនខាងសាច់ញាតិហើយនឹងគាត់នោះបានតំណងគ្នាទៅខាងរថយន្តដឹកសាកសពហើយបន្តិចទៀតនេះនឹងយកសាកសពទៅឯខេត្តត្បូងឃ្មុំនោះបាទបាទបងប្អូនប្រិមិត្តនេះគ្របនឹងកម៉ាហ្នឹងយើងឲ្យឃើញតិចតិចទៅបាទហើយជាតិចតែម្ដងបាទខ្ញុំខ្លាចថាក្រុមហ៊ុនមេតាវាចាប់រូបភាពទៀតបាទបាទបងប្អូនប្រិមិត្តមើលណែអូមកអាសូមែនទេណាឡានបាទអញ្ចឹងយើងបើកបោមានការប្រុងប្រយ័ត្នប្រយ័ត្នបាទបងប្អូនប្រិមិត្តមើលណាដាច់កង់ដល់ពីទៅនោះទៅដល់នោះមិនឆ្ងាយអត់មានចិត្តទេណាបងប្អូនប្រិមិត្តបាទទីតាំងនេះគឺនៅខាងកើតផ្សារអង្គរងតែម្ដងបងប្អូនប្រិមិត្តបាទហើយជា1គីឡូជាងអីហ្នឹងបាទបងប្អូនប្រិមិត្តហើយជា1គីឡូជាងហើយអញ្ចឹងហើយយើងឃើញថាខាងបងប្អូនប្រជាពលរដ្ឋហើយនឹងសមត្ថកិច្ចក៏បានផ្អល់នៅរឿងនេះតែម្ដងបងប្អូនប្រិមិត្តហើយនៅមុខនឹងក្រាស់សាំងអឹងហ៊ុយបាទអឹងហ៊ុយតែម្ដងបាទអញ្ចឹងរឿងរ៉ាវនេះគឺរថយន្តកូរ៉េបើកបោពីអាកើតទៅលិចហើយបំរុងដឹកយកទៅពួកឯណោះហើយមកដល់ត្រង់ចំណុចនឹងក្រាស់សាំងអឹងហ៊ុយនេះក៏ត្រូវរថយន្តវរៈបុណ្យធម្មដឹកអ្នកដំណើរនោះគឺបុកពេញដំណឹងតែម្ដងបុកហើយត្រូវនឹងចំកន្លែងតកងរថយន្តបើកនៅខាងអាឆ្វេងហ្នឹងគឺបានស្លាប់បាត់បង់អាយុជីវិតភ្លាមៗនៅនឹងកន្លែងកើតហេតុចំណែកឯបរិសម្នាក់ទៀតគឺរងរបួសស្រាលទេបាទដែលជិះជាមួយគ្នាហ្នឹងបាទហើយសត្វតាពងមានបាទពងមានបាទអញ្ចឹងគាត់បំរុងដឹកយកទៅលក់ទៅអីហ្នឹងហើយត្រូវបានស្លាប់បាត់បង់អាយុជីវិតនៅកន្លែងកើតហេតុនេះភ្លាមៗតែម្ដងហើយមុននេះខ្ញុំធ្វើដំណើរជាមួយអាប្អូនខ្ញុំខាងគាត់ពួកមានកលែនលីហ្នឹងគាត់គាត់ជីពីនោះមក10នាទីបងប្អូនប្រិមិត្តបាទចំណាយពេលជីមកហ្នឹងគ្រោះថ្នាក់ផងបាទបាទខ្លាចតែគ្រោះថ្នាក់ខ្លួនឯងទៀតហើយដល់ពេលក្រុមហ៊ុនវរៈបុណ្យធម្មគាត់បុកអារថយន្តកូរ៉េនេះរួចហើយមានបងប្អូនប្រជាពលរដ្ឋយើងនោះនៅខាងមុខខាងសមាជិកខាងបងប្អូនប្រជាការពារខំកាក់បាទតែគាត់អត់ព្រមកិច្ចបាទអត់ក៏អត់ព្រមឈប់កាត់បែកជាជីឲ្យលឿនដល់បុកណាក្រុមហ៊ុនវរៈបុណ្យធម្មដែលបុកគ្នារួចហើយហ្នឹង
បាទបងប្អូនប្រិមិត្តបាទម៉ូតូហ្នឹងបុកជិតនឹងជាមួយរថយន្តគេហើយគេកាហ្នឹងឲ្យយើងឈប់យើងបែរជាប្រហើនជិះលឿនអាហ្នឹងឯងមិនហ្នឹងថាអាហ្នឹងសំតែបាក់ដៃបាក់ជើងសំតែរបួសហើយសំតែនឹងស្លាប់បាទអាហ្នឹងវាសំតែរឿងដែលគាត់បានធ្វើអញ្ចឹងបាទអាគេគ្រោះថ្នាក់រួចហើយអាយើងនេះវាមិនអីផងដល់ពេលត្រូវគេការពារតាមផ្លូវដើម្បីកុំឲ្យយើងធ្វើដំណើរលឿនហ្នឹងទៅបុកឥឡូវបុកមែនបាទតើមុននេះខ្ញុំស្មានថារថយន្តនោះបុកទៀតប្រកាសពិតគាត់ជិះមកបុករថយន្តដែលវាកើតហេតុរួចហើយបងប្អូនប្រិមិត្តអញ្ចឹងបើយើងឃើញសមត្ថកិច្ចឬបងប្អូនពជាការពារគាត់ផ្លុំកចែឬលើកអាភ្លើងក្រហមអីយើងមេត្តាទៅបាទមេត្តាចូលរួមឈប់សិនទៅបាទខុសត្រូវគ្នាអីនិយាយគ្នាបានដែរបាទលបឿនលេងលឿនមកបុកជាមួយអាក្រុមហ៊ុនវរៈប៊ុនឋាននឹងដែលចោតទុកចោលលើនឹងដែលវាគ្រោះថ្នាក់រួចហើយបាទអញ្ចឹងឯងសំដល់របួសមែនទេបាទបើថាស្លាប់សំនឹងស្លាប់មែនឯងបាទព្រោះតែគេខាត់ហើយយើងអត់ព្រមតាមបទបញ្ជានៃការធ្វើចរាចរណ៍របស់គេហ្នឹងបាទបងប្អូនប្រិមិត្តអញ្ចឹងបានថាសំហើយសំនឹងបាក់ដៃសំនឹងបាក់ជើងសំនឹងរបួសសំនឹងស្លាប់មែនបាទតែបើយើងនិយាយតាមមកបងវាយរឿងវិញជាមួយរថយន្តកូរ៉េជាមួយរថយន្តវរៈប៊ុនឋាននេះគឺយើងអត់ទាន់ដឹងថាអ្នកណាខុសអ្នកណាត្រូវទេប៉ុន្តែយើងមើលតាមទស្សនវិជ្ជាជាក់ស្ដែងគឺរថយន្តវរៈប៊ុនឋាននឹងគាត់វេមកជាងផ្លូវទៅហើយដែលគាត់បុកហ្នឹងណាបាទបងប្អូនប្រិមិត្តរហូតដល់រថយន្តកូរ៉េហ្នឹងប៉ើងពីចិញ្ចើមពីកណ្ដាលផ្លូវមកដល់ចិញ្ចើមផ្លូវឲ្យទល់មុខនឹងកាដាសាំងអឹងហ៊ុយនេះតែម្ដងបងប្អូនប្រិមិត្តហើយបរិខាងលើគឺបានស្លាប់បាត់បង់អាយុជីវិតហើយគឺនៅក្នុងក្បែរខ្លួនខ្ញុំតែម្ដងអញ្ចឹងករណីនេះគឺករណីដែលគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តកូរ៉េនិងក្រុមហ៊ុនវរៈប៊ុនឋានដល់ធ្ងន់ធ្ងរហើយរហូតដល់ស្លាប់បាត់បង់អាយុជីវិតមនុស្សតែម្ដងបងប្អូនប្រិមិត្តគណៈប៊ុនឋានបាយកង់រ៉េអូជួយរាប់ប្រាប់អូអញ្ចឹងមុននេះប្រជាពលរដ្ឋប្រាប់មកហ្នឹងថារថយន្តវរៈប៊ុនឋានហ្នឹងបែកកង់ការ៉េរេមកចូលជាមួយនឹងរថយន្តការ៉េដែលដឹកពូងាន់ពូងៃនេះបំរុងទៅពួកបាទហើយក៏ធ្វើឲ្យបរិវត្តអ្នកបើករថយន្តការ៉េដឹកពូងាន់នេះពីកើតទៅលិចហ្នឹងគឺបានស្លាប់បាត់បង់អាយុជីវិតភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុតែម្ដងបងប្អូនប្រិមិត្តបាទអញ្ចឹងកណាពេលនេះខ្ញុំបាទក៏សូមបញ្ចប់ការផ្សាយទៅប៉ុណ្ណេះបើមានពាក្យពេចអីខុសឆ្គងដោយប្រការណាមួយសូមទស្សនវិជ្ជាប្រិមិត្តមេត្តាភេទោសទៅដល់ខ្ញុំបាទផងបាទហើយជាពិសេសក៏អរគុណទៅដល់ប្រជាពលរដ្ឋនៅជុំវិញផ្លូវនេះផងដែរគឺក្រណកាតហេតុភ្លៀងគាត់នាំគ្នាមកជួយទាញសាកសពជួយទាញអីបាទស្មានថាម្ចាស់រថយន្តនៅមានជីវិតអញ្ចឹងបាទទាញមកក៏មកដល់កន្លែងហ្នឹងក៏ស្លាប់បាត់តែម្ដងបាទបងប្អូនប្រិមិត្តចឹងក៏អរគុណទៅដល់ពួកគាត់ផងដែរហើយជាពិសេសអរគុណទៅដល់កម្លាំងពជាការពារស្នូលនៃភូមិឃុំដែលមានសវត្ថិភាពដែលគាត់បានជួយស្រាក់ស្រាន្តដោយពួកគាត់មានទឹកចិត្តលះបង់នៅក្នុងកិច្ចការងារជួយមូលដ្ឋានរបស់គាត់ដោយមិនមានប្រាក់កម្រៃឧបត្ថម្ភពីអ្នកណាម្នាក់ឡើយបាទសូម្បីតែ100ខ្មែរហែកជា2ក៏មានអ្នកណាជួយដែរបាទយូរយូរបានម្ដងទេបាទបើថាឲ្យជួយរាល់ខែអត់មានទេចង់អរគុណមែនទែនទៅដល់កងកម្លាំងវិជាការពារស្នូលបាទទូទាំងប្រទេសបាទបងប្អូនប្រិមិត្តចង់អរគុណច្រើនសូមគោរពលាបាទ